ឆ្លងវែស្ដាប់ពេលគេថាអូនណាស្រីក្មេងស្រីអើយស្រីងានៅចាំបានទេយើងធ្លាប់ សម្បូរឥឡូវឃើញគឺងូតទឹកច្រើនពេកឥឡូវអាជីងយកទៅដោះគោមកងូចម្ដងដោយសារទៅដោះគោញ៉ាំហើយសាច់ស្អាតឥឡូវអាជីងយកមកងូតមើលឥឡូវសាច់ស្អាតមែនអត់និយាយលេងឯងអ្នកទាំងគ្នាណាគេទៅយកដោះគោមកងូតស្រួចដល់អាជីងចឹងហ៎មានតែអាជីងឯងធ្វើបានតែសម័យឥឡូវអត់មានអីពិបាកហងនឹងអ្នកទាំងគ្នាចង់ងូតទៅដោះគោក៏បានដែរតែអ្នកទាំងគ្នាបែរមកប្រើសាប៊ូដែលផ្សំពីទៅដោះគោវិញណាអូដោះខ្លួន TNL Natural ផចែធីរ៉ានេះមិនមែនផ្សំឡើងតែពីទៅដោះគោទេគឺទៅដោះគោហើយនឹងគុជខ្យល់ធ្វើឲ្យស្បែកយើងភ្លឺសលោសំខាន់អ្នកដែលគាត់មានបញ្ហាស្បែកអាឡែស៊ីអីហ្នឹងអ្នកទាំងគ្នាប្រើទៅមុនខ្នងឬក៏ឡើងកទូអាឡែស៊ីស្បែកស្បែកក្រិនគ្រើមអីអ្នកទាំងគ្នាដោះមកជួយស្បែកយើងបានល្អខ្លាំងមែនតើបើនិយាយពីក្លិនវិញក៏អូបញាក់សាច់សាប៊ូនេះមិនត្រឹមតែធ្វើឲ្យស្បែកយើងទន់រលោងទេសំខាន់ផ្ដល់សំណើមដល់ស្បែកធ្វើឲ្យស្បែកយើងទន់ដែលអ្នកទាំងគ្នាងូតទឹកដោះខ្លួនហើយស្បែកអ្នកទាំងគ្នាទន់ដូច baby អញ្ចឹងពេលប៉ះទៅទន់ល្មើណែបើនិយាយពីជួយរឿងលាបលេវិញណាអ្នកទាំងគ្នាប្រើសាប៊ូនេះហើយលាបលេចូលផ្លុកផ្លុកមកអូយនិយាយមែនណាសាប៊ូ TNL របស់ចាធីរ៉ានេះបើនិយាយពីគុណភាពវិញល្អញាក់សាច់លើសពីតម្លៃតែម្ដងនៅមើលវីដេអូដល់អង្ការទៀតទិញម្នាក់ម្ដងទៅក៏អូបហើយល្អជំនួយដល់ស្បែកទៀតរកសាប៊ូណាបាននេះកែខ្លាំងណាស់ណាសម្រាប់អ្នកដែលគាត់ស្បែកអាឡែស៊ីណាអ្នកទាំងអស់គ្នាជួយមើលកូនខ្ញុំតិចមើលខ្ទូដល់នេះបើនិយាយពីស៊ីវិញនិយាយពីថាស៊ីច្រើនខ្លាំងមែនតើមៀតវាឡើងកបបបហើយម៉ាក់វាក៏ស្អាតដែរណាលេងចេញមកត្រាំទឹកតែម្ដងដោយសារតែដើរលេងខែត្រអ្នកទាំងគ្នាអញ្ចឹងមានអាងត្រាំទឹកចាំការទីអាចិញចូលចិត្តត្រាំទឹកសាហាវនៅពេលដែលត្រាំទឹកអាចិញជ្រើសរើសជាមួយនឹងសាប៊ូដោះខ្លួន TNL Natural របស់ចែធីរ៉ាបើនិយាយពីក្លិនណាឈ្ងុយឡើងតែដោះគោហើយសំខាន់ជួយបានច្រើនណាស់ណាជួយបំបត្តិស្នាមជួយបំបត្តិស្បែកស្ងួតប្រេសការរលាកគល់រោមឲ្យស្បែកយើងនឹងទន់សភ្លឺមានសំណើមល្អបំផុតស័ក្តិសមបំផុតសម្រាប់អ្នកដែលគាត់មានស្បែកប្រតិកម្មអាឡែស៊ីហើយបើនិយាយពីអាឡែស៊ីស្បែកវិញណាជួយបានខ្លាំងមែនតើប្រមុនគេសំពីតដោះគោគុជខ្ចអ្នកទាំងគ្នាសម័យមើលជួយឲ្យស្បែកយើងភ្លឺសថ្លាសាហាវឥឡូវនេះមានតម្លៃ discount ទៀតតម្លៃពេញ12.99ចុះនៅសល់9.9អ្នកទាំងគ្នាអាចទិញប្រើប្រាស់បានណាល្អខ្លាំងនេះគឺថាងើបពីគេងមកគឺចង់រៀបចំផ្ទះខ្លាំងមែនតើដោយសារផ្ទះគឺអញញ៉ែអញខ្លាំងមើលតែសភាពខាងក្រោយនេះទៅដឹងហើយចឹងទៅរៀបចំផ្ទះមួយខ្ញុំ ចឹងអ្វីដែលខ្ញុំធ្វើមុនគេនោះគឺរៀបចំផ្លែឈើដាក់នៅក្នុងទូទឹកកក KV ហ្នឹងឯងគឺជា favorite របស់ខ្ញុំហ្មងគឺឆ្ងាញ់ឆ្ងាញ់សម្រាប់ខ្ញុំផ្លែឈើឬក៏របស់របរតែប្រហែលហ្នឹងគឺរៀបដាក់ទុកមួយដុំទាំងអស់អ្នកទាំងគ្នា តាំងពីលឺគេនិយាយថាផ្លែឈើញ៉ាំមកក្មេងមកគឺថាទិញទុកក្នុងទូទឹកកកតែម្ដងហើយគឺយើងរៀបចំលាងចានឆ្នាំអូយគឺតែអាជីអញ្ចឹងឯងខ្ញុំថាចេះតែធ្វើខ្លួនណាចាការងារផ្ទះគឺចេះមកចាប់ណាស់តែខ្ជិល ពុកខ្ជិលយ៉ាងណាក៏ត្រូវមានកម្រិតដែរចាតែតែញ៉ៃញ៉ៃខ្លាំងរៀបចំដូចតែគ្នាហ្នឹងពួកអីបើយករៀបចំមានតែគេរៀបចំហើយឃើញមកទិញអញ្ចឹងណាចាពេលរៀបចំមកបាច់ញើសខ្ចាយមកហើយកន្លែងហ្នឹងគឺជាកន្លែងធ្វើម្ហូបស្ដល់ស្រុកលាងចានអីគឺយើងទៅអាសាលាងសាប៊ូចេញមកវាស្អាតបាត់មេរោគអូយនិយាយទៅអាសាខ្លួនឯងល្អអាសាទីនេះនិយាយពីរឿងរៀបចំស្អាតវិញលេខ1ហ្មងអាចខ្លួនឯងទៅបែហើយបន្ទាប់ពីរៀបចំផ្ទះស្អាតហើយឥឡូវសូមរៀបចំខ្លួនឯងវិញម្ដងដោយសារសក់ក្បាលដូចសពោពួកអីខានកក់សក់3ថ្ងៃឯងអ្នកទាំងគ្នាអឺតាំងពីមកពីស៊ីមៀបមកគឺខានកក់សក់រហូតដល់ថ្ងៃហ្នឹងឥឡូវសូមមកកក់សក់ចេញម្ដងហើយពេលកក់សក់ចេញទៅទៅប្រភេទជាមួយនឹងសាប៊ូ quality ខមមិនហ្មងហើយប្រើជាឈុតដើម្បីទទួលបានផលខ្លាំងសក់សពោសក់បែកចុងស្បែកក្បាលមានកែវ៉ាណាសក់ខូចយបានប្រើជាមួយនឹងសាប៊ូ quality ព្យាបាលបានល្អខ្លាំងសម្រាប់អ្នកដែលគាត់សក់ខូចសក់បែកចុងលេងពណ៌ច្រើនអីអ្នកទាំងគ្នារួចខមមិនមកជាមួយនឹងឈុតសាប៊ូ quality នេះល្អខ្លាំងជាងតាំងពីបានប្រើសាប៊ូ quality មកគឺសក់ឡើងហឡូហឡូអូយនិយាយមែនល្អលេខ1ហ្មងណាជាមួយនឹងឈុតសាប៊ូកក់សក់ quality ពេលដែលអ្នកទាំងគ្នាកក់សក់រួចរាល់ហើយអ្នកទាំងគ្នាកុំភ្លេចប្រើជាមួយនឹងប្រេងហើយនឹង spray ការពារសរសៃសក់ផងដើម្បីការពារសក់យើងពីកម្ដៅម៉ាស៊ីនផ្លុំដែលយើងផ្លុំសក់រាល់ថ្ងៃហ្នឹងព្រោះថាកម្ដៅពីម៉ាស៊ីនផ្លុំសក់ហ្នឹងក៏អាចធ្វើឲ្យសក់យើងខូចបានដែរហើយនឹងបែកអ្នកទាំងគ្នាមានតែទឹក spray បាញ់សក់មកដបហើយនឹងប្រេងលាបសក់ គ្នាអត់បញ្ហាជាមួយនឹងសក់បែកចុងឬក៏សក់ស្ងួតអីហី អេអូនជីងទៅណា អូនទៅចាក់ភ្លេង អេឲ្យទៅចាក់ភ្លេងស្លៀកអញ្ចឹង អូន DJ អូនស្លៀកអញ្ចឹង អេស្លៀកចោលខ្លាចគេឃើញកលាក់អី អត់មានអីខ្វល់ផងដោយសារកលាក់អូនស ណាមើលតិចសិនហើយប្រើស្អីគេបានកលាក់ស អូយសម័យនោះអត់មានពិបាកទេអ្នកដែលគាត់មានបញ្ហាគូតក្រិនខ្មៅនេះប្រើជាមួយនឹងលេគូរូបទីភេងនេះចង់មានកទួលអាមាស់នឹងគូតក្រហមក្រហមហ្នឹងហើយឬក៏ក្រិនខ្មៅម្ដុំហ្នឹងប្រើទៅមកទីបដល់អសហើយអូយប្រាប់មួយទៀតនេះអ្នកដែលគាត់ចង់បានចង់នេះនេះពណ៌កាជុកអីហ្នឹងណាប្រើជាមួយនឹងលេជីភេងដើមទ្រូងហើយអ្នកដែលគាត់ចង់បានជាមួយនឹងដើមទ្រូងមុខខ្លាំងហើយប្រើជាមួយនឹងសាប៊ូនេះ The best លេខ1 3មុខហ្នឹងអូនប្រើជាប្រចាំឃើញតើណាក៏អូនដាក់តាម អញ្ចឹងអូ ទៅ ខេ ទៅកាយ